ជាង1200នាក់នឹងចូលបម្រើការងារទាំងអស់ដល់ពលមានការរើសអើងកម្មករណាចូលតែរើសអើងហោះមុខគេមកឲ្យចូលដែរមិនដឹងថាក្រុមចាក់នឹងរបៀបម៉េចទេ